ដំណើរជីវិតនេះវាអត់ទៀងណាញាតិញោមហ្នឹងហើយមានខ្លះសក់សជូនដំណើរសក់ខ្មៅក៏មានមានខ្លះសក់ខ្មៅជូនដំណើរសក់សក៏មានដែរមិនចឹងរឿងដំណើរជីវិតនេះវាអត់ទៀងដឹងថាអ្នកណាទៅមុនអ្នកណាទេណាញោមអ្នកណាទៅមុនអ្នកខាងក្រោយជួយរៀបចំផងណាអាហ្នឹងជាដំណើរមួយដែលយើងឃើញថាដំណើររបស់សង្ខារធម៌ទាំងឡាយមិនទៀងទេហ្នឹងហើយជីវិតរបស់យើងហ្នឹងក៏វាមិនទៀងទៅតាមដំណើរហ្នឹងតែលោកឧបមាលោកប្រៀបធៀបដូចជាពន្លឺបតិឬក៏ដូចជាទៀនដែលនៅមុខញាតិញោមដែលបានឃើញអញ្ចឹងណាបាទពេលខ្លះអុចហើយមិនប្រកាសថាឆេះនៅរហូតទៅនោះទេពេលខ្លះត្រូវខ្យល់បក់មកក៏ត្រូវរលត់ពេលខ្លះទៀតអស់ប្រឆេះក៏ត្រូវរលត់ឬក៏រលាយនៅក្រមួនអស់ក៏ត្រូវរលត់ដូចគ្នាអញ្ចឹងហេតុបច្ច័យផ្សេងផ្សេងនៅក្នុងដំណើរហ្នឹង។